បង្គោលក្រហមស្លៀកខោពណ៌ក្រហមឆ្នោតសទម្ងន់67គីឡូក្រាមធ្លាប់ប្រកួតចំនួន112ដងឈ្នះ100ដងចាញ់8ដងនិងស្មើ4ដងក៏ធ្លាប់ដួលដៃគូប្រកួតរបស់ខ្លួនឲ្យសន្លប់តាមលក្ខណៈបច្ចេកទេសចំនួន47ដងគឺជាកីឡាករនៅក្នុងក្លឹបប្រដាល់កងពលតូចតបពិសេសឆាត់យង911គ្រូបង្ហាត់លោកហងសឿនលោកលូស្រីនៅនេះកញ្ញាសូមណែនាំឲ្យស្គាល់កំពូលអ្នកប្រដាល់គុនខ្មែរលោកចិនត្រីគរបស់គេបកុលឃីវស្លៀកខោពណ៌ខៀវឆ្នោតសទម្ងន់67គីឡូក្រាមដូចគ្នាធ្លាប់ប្រកួតចំនួន131ដងឈ្នះ90ដងចាញ់36ដងនិងស្មើ5ដងក៏ធ្លាប់ដួលដៃគូប្រកួតរបស់ខ្លួនឲ្យសន្លប់ចំនួន18ដងគឺជាកីឡាករនៅក្នុងក្លឹបប្រដាល់សាក់ឆៃយុងគ្រូបង្ហាត់គឺលោកសាក់ឆៃយុងលោកលូស្រីនេះកញ្ញាក៏សូមណែនាំឲ្យស្គាល់កំពូលអ្នកប្រដាល់គុនថៃកងមឿងឆា Facebook page Red Bull Cambodia អរគុណដល់ព្រះចក្រតាមដានអ្នកគ្នាកញ្ញារសានបានបង្ហាញបាទដល់ទឹកទី1ហើយកម្លាំងជួងក៏មកលើដល់បើដូចគ្នាមកដែរបាទតាមដានការប្រកួតគួរអន្តរជាតិទី3ដែលជួងកន្លងក្រោយគុណខ្មែរអសង្ហាគុណខ្មែរឡើងចន្ទ្រាគុណថៃកងមើលឆាងរាគររបស់គុណថៃដែលល្បីតាខ្លាំងនៅសង្វៀនថៃពេលនេះមកជួបជាមួយនឹងនាយសង្ហាគុណខ្មែរអ្នកទៅមករៀងខ្លួនលោកអ្នកកណ្ដាលបញ្ជាការប្រគួតនៅពេលនេះគឺលោកអិនខេមរិនចំហចំភៀនអ្វីអ្វីរបស់នេះតាពីគឺមានឡប់ល្អដូចគ្នាទាំងការពារទាំងធាក់ចេញរបស់កងមើលឆាងទាំងឆោរបស់ឡាជត្រាឆក់បណ្ដាលការពារបណ្ដាលតែដាល់ឆ្វេងអត់ប្រសិទ្ធភាពបាំងជាន់របស់ចត្រាធាក់ចេញរបស់កងមើលឆាងបាទអ្វីដែលយើងនិយាយហើយដល់មើលគឺងាយស្រួលអ្វីដែលពិបាកគឺយើងធ្វើនៅលើសង្វៀនបាទសម្រាប់ខ្ញុំថ្ងៃមិញចាញ់ហើយតែអ្វីដែលចាញ់គឺជាការប្រកួតរបស់កីឡាចាញ់ឈ្នះជារឿងកីឡាតែសំខាន់ពេលនេះគឺឡាជត្រាជាមួយនឹងកងមើលឆាងអ្វីដែលចង់បានរបស់បងប្អូនបានមកដល់លើសវិនកំពូលនៃប្រយុទ្ធបាទគុណខ្មែរគួរជល់ហើយឆក់ឆ្វេងបាទល្អណាស់បាទរបស់ចន្ទ្រាមកឆក់ឆ្វេងឆក់ស្ដាប់ដែរបាទអ្នកនៅពីឆ្វេងដូចគ្នាទោះជាក្រោមរបស់កងមើលឆាងកងមើលឆាងក៏ឆ្វេងចន្ទ្រាក៏ឆ្វេងបាទតែពួកកងមើលឆាងដូចកក់កង់ជាងចន្ទ្រាតែចន្ទ្រាគាត់មិនកង់កង់គាត់ទម្លាប់គាត់ប៉ុណ្ណឹងហើយតែជាប្អូនបង្ការរបស់ឡៅស្នាតបាទគឺរៀបបងឡៅស្នាតអើលោកគ្រូរបស់គាត់គឺលោកហងសឿនបាទយ៉ារាមនុគមមហាត់ហើយនឹងបាច់គុណមហាត់គឺល្អណាស់បាទសម្រាប់លោកគ្រូហងសឿនពិសេសសេះរួមគ្រូសេះរួមក្លឹបក្នុងក្លឹបបាទកងពលបាទតូនតពិសេសឆាត់យក911បាទគឺល្អល្អមែនតែនតែពេលនេះសំខាន់គឺពេលនេះបាទអ្វីអាចបំពេញបំណងប្រិមត្តទស្សនិកជនបាន 100% ឬយ៉ាងណាតាមដានអ្នកគ្នាជាមួយការប្រកួតទៅតែមួយទឹកចុងទឹកទី1ហើយជើងក្រោមបន្តរបស់ឡៅចត្រាលោកអ្នកកណ្ដាលក៏ស្រែកពុកជាបន្តពុកគួតស្តុកឈប់ទាត់ឆ្វេងបាទទាត់ស្នាមធាក់ឆ្វេងរបស់កងមើលឆាងទាត់មិនត្រូវបាំងបានល្អធាក់វិញត្រូវចត្រាក៏អត់មានអីសោះធាក់ជើងក្រោមសម្លឹងគោដៅរៀងខ្លួនកត់សង្កល់ក្នុងចិត្តរៀងខ្លួនត្រៀមបង្ការវាយចេញរៀងខ្លួនដាល់ស្ដាប់ថែឆ្វេងចាប់ទឹកទី1សម្រាប់មួយ flashion ប្រាំងគូជួលមានរង្វាន់ឡាននឹងទទួលបាន10លានរៀលផងដែរអរគុណដល់ sponsor កាត់បន្ថយការស្រីទឹកនិងបំពេញចិត្តរាយដែលបាត់បង់យ៉ាងឆាប់រហ័សស្វាគមន៍ជាបន្តជាមួយគូអន្តរជាតិចុងក្រោយទឹកទី2គុណខ្មែរអានីសង្ហាឡៅចន្ទ្រាគុណថៃកុកមើងឆាងសម្លឹងគោដៅរៀងខ្លួនចំហឆ្វេងដូចគ្នា
េញរបស់ចន្ទ្រាទត់ស្ដាំរបស់កောက်មើលឆាងសម្លឹងគោដៅដងខ្លួនទីមុខធាក់ចេញរបស់កောက်មើលឆាងលោកកញ្ញាកដាលអិនកាមរិនកម្រិតជើងពិនិត្យមើលចែកនេះការប្រកួតដែលទាត់ជើងក្រោមឆ្មក់មួយរបស់កောက်មើលឆាងនេះឆ្មក់មួយដៃស្ដាំទាត់មួយជើងឆ្វេងសងមួយជើងឆ្វេងវិញរបស់កောက်មើលឆាងធាក់មួយជើងស្ដាំទៀតធ្វើឲ្យឡើងជាត្រៀមជាប់ចាំលើងោគោជុលរអិលបន្តិចដែរយ៉ាងណាមិនវ័យទេបាទនៅតែចំណេញបាទកងមើលខាងទាត់ក្រោមតែមួយទេតែឡើងជាត្រៀមឆ្មក់លើបានមួយទាត់ក្រោមបានមួយទៀតអមៃមិញតែអ្វីដែលពិសេសគឺបន្តតាមបានបន្តដែរបញ្ឆោតញាក់ញាក់ដៃឆក់ស្ដាំផ្លប់ឆក់ស្ដាំញុលញុលរបស់កងមើលខាងសម្លឹងទៅមកបដាក់នៃរៀបខ្លួនសម្លឹងទៅមុខសម្លឹងដល់ខ្លួនតាមស្ដាំបាំងជាប់របស់ចន្ទ្រាគេហៅថាមេខ្វែងតែឆ្មោះស្ដាំមួយដៃលឿនលឿនរបស់ចន្ទ្រាឆ្មោះស្ដាំថែឆ្វេងឲ្យប្រសិទ្ធភាពរបស់កောက်មើលឆាងឆក់ស្ដាំកောက်មើលឆាងធាក់ស្ដាំកောက်មើលឆាងចន្ទ្រាថាណូបញ្ហាសំខាន់តែខ្ញុំឆក់វិញបានល្អជាងឆក់ស្ដាំបានពេញទៅមុខលោកយ៉ាងណាអត់ខែប្រឹងជប់មកហៅម្ដងម្ដងដែរគឺការប្រកួតមួយ12លោកកែងស្ដាំទៅទាត់ជើងឆ្វេងមកតែអត់បញ្ហាសម្រាប់លោកចន្ទ្រាធាក់ស្ដាំចេញរបស់កောက်មើលឆាងធាក់ហុកអត់ធ្វើអីកើតទេកောက်មើលឆាងបំលាស់ទីខោក្រោយផុតតែចន្ទ្រាទៅចូលចិត្តក្បាច់ហ្នឹងឯងធាក់ហុកបាត់កែងក៏អត់ណែឆ្មក់ដៃទាត់ក្រោមវិញតន់សូរប្លប់សងក្រោមមកវិញបាំងជាប់ប៉ែធាក់ចេញរបស់កောက်មើលឆាងចន្ទ្រារំកិលបន្តិចបន្តិចទាត់ជើងក្រោមរបស់ចន្ទ្រាចេញពីក្នុងចូលពីក្រៅនេះគ្រោះថ្នាក់ណាបាទម្ដងជា2ដងម្ដងជា2ដងម្ដងជា3ដងគ្រោះថ្នាក់កាន់តែច្រើនថាធ្វើយើងកាប់មកតែភៀងគឺកាប់ប្រហែលទៅលុបទេបើកាប់ទៅសងខាងលុបព្រាំងតែម្ដងហើយឥឡូវកាប់ក្រោមឆ្មក់លើវិញសិនរបស់ចន្ទ្រាឆ្មក់ឆ្មក់ឆ្មក់យូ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 គាត់របស់កောက်មើលខាងមិនមានប្រសិទ្ធភាពដល់ដែរព្រោះចន្ទ្រាថាឆ្មក់អីក៏ឆ្មក់ទៅសំខាន់ការពារបានល្អជាងគាត់ជាកោបន្តិចរបស់កងមួយខាងដើម្បីកាត់ចង្វាក់កាត់ព្រាកាត់មិនបានជាប់ទឹកទី2សម្រាប់មួយផ្លែសិនបាកាវៃចូលមុខបាពេញកណ្ដាប់ដៃបាដោយឡៅចន្ទ្រាបាទៅលើកីឡាករថៃមកហើយក៏មានការតតសងមកវិញផងដែរដោយកងមឿងឆាងសមគុណដល់ម្ចាស់ពំធំបាទគឺគោជុលបង្កើនធម្មពលនិងភាពឆ្លាតវៃជាមួយវីតាមីន B6 B12 និងតូរីនអរគុណដល់ sponsor កាត់បន្ថយការស្រេកទឹកនិងបញ្ជារ៉ែដែលបានបងយ៉ាងឆាប់រហ័សបាទទស្សនកិច្ចប្រកួតជាបន្តគួរអន្តរជាតិទី3ទឹកទី3គុនខ្មែរឡៅចន្ទ្រាហើយមានឈ្មោះរបស់គាត់ឥឡូវគឺមាននីសង្ហាមួយទៀតហើយគុនថៃកងមើលខាងដល់ឆក់ស្ដាំរបស់កងមើលខាងទាត់ស្ដាំរបស់កងមើលខាងឆក់ស្ដាំរបស់ចន្ទ្រាឆក់ស្ដាំថែមឆ្វេងស្ដាំត្រូវឆ្វេងមិនត្រូវឆ្វេងស្ដាំដងខ្លួនរបស់កងមើលខាងទាត់ឆ្វេងថែមមួយទៀតតាមរបស់ចន្ទ្រាណែតោស្ដាំទាត់ឆ្វេងតែបាំងបានល្អរបស់ចន្ទ្រាមកវិញធាក់ស្ដាំចេញរបស់កောက်មើលឆាងទាត់មកស្ដាំរបស់កောက်មើលឆាងតែបាំងបានល្អរបស់ចន្ទ្រាដូចគ្នាផងដែរណែដើរស្ដាំខែឆ្វេងទិញដៃទាញដៃទាញដៃទិញដៃដៃទៅគុកបានមួយជង្គង់ស្ដាំរបស់ចន្ទ្រាព្រោះពេលមិនរបស់យើងដែលទស្សនាផ្ទាល់គឺមិនអង្គុយទេគឺឈរទាំងអស់តែម្ដងគ្រប់ជ្រុង3ជ្រុងឈរទាំង3ជ្រុង4ជ្រុងតែខ្ញុំបាត់ថាអធិប្បាយក៏ឈរដូចគ្នាផងដែរដល់ជើងស្ដាប់ខែឆ្វេងចាប់ដេញដៃគ្នាដេញដៃគ្នាដោះផ្លេដោះតបជង្គង់ស្ដាប់យ៉ាងត្រីបូនទៅបូនមកបូនទៅដេញទៅដេញមកបូនរៀងខ្លួនជង្គង់កោមើលខាងបូនដៃដេញដៃរបស់យ៉ាងត្រីដេញដៃរបស់យ៉ាងត្រីបូនដេញតែគាត់ព្រៀងចេញទៅគុំទល់របស់កောက်មើលឆាងមិនឲ្យចន្ទ្រាធ្វើអីកើតទេយ៉ាងណាក៏ញែកចូលក្នុងរង្វង់មួយវេតពូលទៅទៅពីសួរថាពុតទាត់បាទឆ្វេងល្អណាស់របស់ចន្ទ្រាធាក់ចេញរបស់កောက်មើលឆាងទាត់បាទឆ្វេងរបស់កောက်មើលឆាងសុំតែអំសិទ្ធិទៅគុំតាមចន្ទ្រាបោតទៅបោតមកបោតទៅបោតមកបោតទៅបោតមកបានអីខ្លះគេមើលសិនដេញដៃរៀងខ្លួនដេញដៃរៀងខ្លួនដេញដៃបោតដោះលេបោតរៀងខ្លួនទៅកុំកោមើលខាងដេញដៃគឺចន្ទ្រាដេញដៃចន្ទ្រាបត់ដៃបន្តើចូលដៃ
ងមើលខាងគោលមកឲ្យធ្វើឲ្យកាលលោកយ៉ាងឡានអឹតខាត់រត់ញែកចូលក្នុងរង្វង់ Red Bull សាយថ្មីឆក់ស្នាមចន្ទ្រាឆក់ស្នាមកងមើលខាងតតជួយធាក់ស្នាមកងមើលខាងលោតចូលរុលចេញទៅអស់វិញតតជួយកងមើលខាងបាក់បានល្អរបស់ចន្ទ្រាអ្នកទាំងពីរវាយពពុញដោយបច្ចេកទេសអាវុធការពារល្អណាស់កៃរបស់ចន្ទ្រាមួយទៅស្វាគមន៍ឲ្យកងមើលខាងដឹងថាកៃនៅរហ័សរបស់ខុសមុខរបស់ចន្ទ្រាបូតបូតបូតដេញកៃចន្ទ្រាកងមើលខាងកំពុងតែប្រមូលរោគកន្លែងចាក់ចាក់អត់ទាន់បានខុសមុខចេញចូលទឹកទី3សម្រាប់មួយផ្លែសិនណែឆក់ស្នាមថែឆ្វេងចាក់ចង្គង់ស្នាមខ្លែងនេះរបស់ចន្ទ្រាបានល្អចង្គង់ស្នាមរបស់ចន្ទ្រាឆក់ខ្លែងនេះទាត់បញ្ជើងឆ្វេងរត់តែល្អចង្គង់ស្នាមចន្ទ្រាចង្គង់សងរបស់កងមើលខាងបុកដៃបត់កែងរបស់ចន្ទ្រាខ្លែងនេះល្អណាស់ប៉ុន្តែមិនឆ្វេងសម្រាប់តែមានរង្វាន់រថយន្តដល់អតិជនគឺទទួលបាន10លានរៀលផងដែរអតិសរការប្រកួតជាបន្តក្នុងអន្តរជាតិចុងក្រោយទឹកទី4គុនខ្មែរនាយសង្ហាឡៃកន្ទ្រាគុនថៃជើងខ្លាំងនៅសំវៀនណាក៏គាត់ធ្លាប់ប្រកួតដែរនៅប្រទេសថៃកងមើលឆាងគាត់បញ្ជើរបស់កងមើលឆាងចាប់ទៅចាប់មកបោទៅបោមកធ្វើឲ្យកៅលោកអ្នកដាស្រ័យស្ទប់ស្ទប់លោកអ្នកដាមិនឲ្យចាប់ទេឆក់ស្នាមតោះស្នាមឆក់បាទស្នាមថែមឆ្វេងស្នាមថែមមួយទៀតពីដៃល្អប្រទេសទាត់កាត់បញ្ជើងឆ្វេងចូលចាប់ផ្ដោះមុខចន្ទ្រាចង្គង់ស្នាមចន្ទ្រាចង្គង់កងមើលឆាងចង្គង់ឆ្វេងចន្ទ្រាចង្គង់សងរបស់កងមើលឆាងដូចគ្នាលោកថ្លែងហេកបងប្អូនប្រិមត្តទស្សនិកជនឲ្យទស្សនាសង្វៀនផ្ទាល់គឺមិនអង្គុយទាំងអស់គឺងើបឈរអ្នកខ្ញុំអធិប្បាយក៏មិនអង្គុយដែរឈរដូចគ្នាតើបងចន្ទ្រាដេញដៃដេញដៃបោចាក់គុំរបស់ចន្ទ្រាជង្គង់សងកងមើលខាងមកវិញដេញដៃដេញដៃទៅមកបោទៅបោមកបោបោដៃបោហុកក្បងវាយកែងជង្គង់ស្ដាប់ចន្ទ្រាជង្គង់កងមើលខាងនេះបច្ចេកទេសប្រាប់ចិត្តទេជង្គង់របស់ចន្ទ្រាតែត្រូវកងមើលខាងផ្ដួលឲ្យដួលតែអាណាបន្ទួលទាំងចំណិចរបស់ចន្ទ្រាបើមិនថាចំណិចមិនគឺរាមុនអួតគឺត្រូវបានមួយជង្គង់ហើយគាត់ឆ្វេងពីរជើងលើកជើងចេញចន្ទ្រាលោចោលបន្តិចកងមើលខាងហើយឆក់ដាក់លឿនលឿនទាត់ស្ដាំក៏លឿនលឿនរបស់កងខាងទាត់របស់ចន្ទ្រាចាក់ជើងបាត់ដៃរបស់កងមើលខាងចាក់ពោតដេញដៃទាត់គ្រូកែរបស់ចន្ទ្រាទាត់មុខទាត់មុខជង្គង់ទៅរបស់កងមើលខាងមិនឲ្យចន្ទ្រាធ្វើការចន្ទ្រាធ្វើការអត់ធ្វើការអត់ទាត់មុខវិញចាក់ជង្គង់របស់កងមើលខាងតែមិនធន់ហើយទេលក្ខណៈវាយបណ្ដាលការពារបណ្ដាលរបស់កងមើលខាងឡាយត្រៀមធាក់ចេញអត់ចេញរុញចេញរបស់កងមើលខាងវិញសម្លឹកទៅមករបូតដៅរៀងខ្លួនមួយមួយតាច្បាក់ភ្លេងលេងតាមបាច់រៀងខ្លួនគាត់ធ្វើកងមើលខាងធាក់បន្ថយកម្លាំងរបស់ត្រៀមដូចគ្នាផងដែរគាត់ធ្វើអត់ល្អចូលចាក់របស់កងមើលខាងបោកចេញមកវិញរបស់ចន្ទ្រាចាក់គុកស្ដាប់របស់ចន្ទ្រាចង្គង់របស់កងមើលខាងបោកចេញបោកចេញកែងរបស់ចន្ទ្រាដេញដៃរៀងខ្លួនដេញដៃរៀងខ្លួនបោកមកវិញអោតកែដល់ play ប្រមូលបាទប្រមូលចេញចាក់គុកស្ដាប់ចន្ទ្រាចង្គង់កងមើលខាងចាក់ទឹកទេឲ្យជាប់ចាក់ទឹកទេឲ្យជាប់បាទពេលនេះលោកអគ្គនាយកជាតិទីលោកមូរ៉ាម៉ានីក៏ចូលរួមទស្សនាផ្ទាល់សម្រាប់ការប្រកួតគូចុងក្រោយបីដល់ឡាវចន្ទ្រាបាទនៅទឹកប្រាក់ចំនួន100ដុល្លារជាមួយគ្នានោះដែរអេដាមហ៊ុយវណ្ណៈបាទប្រធានសហព័ន្ធសារព័ត៌មានកម្ពុជានិងជារដ្ឋលេខាធិការក្រសួងមហាផ្ទៃក៏ឧបត្ថម្ភផងដែរដល់កីឡាករឡាវចន្ទ្រា100ដុល្លារបាទសរុបបាទគឺចំនួន200ដុល្លារបាទសូមអរគុណបាទទស្សនាភ្នាក់ងាររបស់យើងមកហើយក៏សូមអរគុណដល់បាទ
អាដាមមុនរ៉ាម៉ានីបាទអគ្គនាយកទទួល CNC នឹងជាអនុរដ្ឋលេខាធិការក្រសួងព័ត៌មានឧបត្ថម្ភលើលើកត្រៀម100ដុល្លារនឹងអាដាមហុយវណ្ណៈប្រធានសហភាពសហព័ន្ធសហព័ត៌មានកម្ពុជានឹងជារដ្ឋលេខាធិការក្រសួងមហាផ្ទៃឧបត្ថម្ភដល់លើកត្រៀម100ដុល្លារផងដែរបាទសូមអរគុណសម្រាប់ឆ្នាំថ្មីជូនពរអាដាមទទួលបានសុខភាពល្អសំណាងល្អគ្រប់ភារកិច្ចដល់ការងារទាំងអស់បាទគណៈប្រដាល់គុណខ្មែរអន្តរជាតិកោះជុលរបស់យើងធ្វើឲ្យប្រិមិត្តបានទស្សនាទាំង3ជ្រុងទាំង4ជ្រុងគឺងើបឈរដោយមិនដឹងខ្លួនសម្រាប់ការប្រកួតរបស់នេះទាំង2បាទក្រុមមួយទឹកមួយទឹកតាមដានការប្រកួតគួរតែជិតចុងក្រោយទឹកទី5ដែរជិតទឹកចុងក្រោយដូចគ្នាផងដែរតើគុណខ្មែរនេះសង្ហាលោកចន្ទ្រាឬមួយក៏គុណថៃក៏មើលឆាងដែលជារបីថាជើងខ្លាំងនៅឯប្រទេសថៃបាទវិញរបស់កោះមើលឆាងសម្លឹងទៅមកធាក់ចេញរបស់កោះមើលឆាងជួបកោះមើលឆាងចន្ទ្រាចាក់កងស្ដាមសងអូទៅមកដេញដៃរៀងខ្លួនដេញដៃរៀងខ្លួនចាក់កងស្ដាមចន្ទ្រាចង្គង់សងកោះមើលឆាងដូក្លេបោកដូចេញបោចេញអត់ទាន់បានធ្វើអីទេលោកញ៉ាកដាលអិនហាមរិនញែកមកកដាលរង្វង់ទាត់វែងទាត់វែងរបស់កោះមើលឆាងចន្ទ្រាឆក់ស្ដាប់តែវែងរត់តែអូរង្គោដៅរៀងខ្លួនទាត់ធ្ងន់ដៃធ្ងន់រត់ធ្នាក់ដូចគ្នាលោតចូលកោះមើលឆាងបំផ្លាស់ទីថតការរបស់ចន្ទ្រាទាត់ស្នាមចាំកោះមើលឆាងទាត់វែងកោះមើលឆាងទាត់លើមទៅទាត់ក្រោមវិញតែកោះចន្ទ្រាក៏មិនធ្វើដែរកំពុងតែប្រមូលអារម្មណ៍រកគោលដៅរៀងខ្លួនមួយមួយរសាចំហោការពារខ្លួនបានល្អណាស់ដូចហោបាក់កែងស្ដាប់ល្អមែនទេរបស់ចន្ទ្រាចាក់គុំស្ដាប់កោមើលឆាងកែងនោះគឺចន្ទ្រាខ្ទក់មុខចាក់គុំសងកោមើលឆាងមកវិញលោកអញ្ញាកដាស្រែកស្តុបទាំងគោះទាំងស្រែកដើម្បីអានេះដល់ពីញែកមកកដាសង្វៀនសាជាថ្មីទាត់របស់កោមើលឆាងអត់ប្រសិទ្ធភាពទេទាត់របស់ចន្ទ្រាល្អណាស់ចាក់ជើងរបស់កោមើលឆាងលោតចាក់គូហោះក៏អត់ប្រសិទ្ធភាពទាត់ស្ដាប់មួយទៀតក៏អត់ដល់ទាត់ស្ដាប់របស់កោមើលឆាងចាក់សោជក់ចាក់គុកគុកសោគុកគុកចន្ទ្រាបូតបូតបូតធ្វើឲ្យមិនដល់កើតធ្វើឲ្យមិនដល់កើតលោកញ៉ារ៉ាអឹមថាមើលក៏ស្រែក stop ញ៉ែចូលមករង្វង់ទាត់ធ្វើរបស់កោមើលឆាងបាំងបានជាប់ទាត់សោចន្ទ្រាចាក់ជើងទាត់សោរបស់កោមើលឆាងលោតសុំហែកចាក់គុកកោមើលឆាងទាត់គុកពោចេញមកអត់បានធ្វើអីទេលោកញ៉ាកដាក៏ញ៉ែញ៉ែវ៉ាកោមើលឆាងបានចាប់អោបហើយគឺអោបរយៀតប្រាអោបតែរយៀតគឺមិនបានទេព្រោះថាចន្ទ្រាមានអាវុធដោះបាក់កែងស្របគ្នាល្អណាស់អញ្ចឹងមុននឹងប្រកួតគាត់សិក្សាដូចគ្នាគាត់សិក្សាដូចគ្នាតើអាវុធអីគ្រោះថ្នាក់អាវុធអីដែលគ្រោះថ្នាក់ដូចគ្នាលោកគុករបស់ចន្ទ្រាអោបកេះចន្ទ្រាអោបកេះចន្ទ្រាបោតចេញបោតចេញធ្វើយ៉ាងធ្វើយ៉ាងបោតទៅបោតមកបោតលើមួយបោតក្រោមធ្វើយ៉ាងអត់កើតទេអត់កើតលោកមញ្ញាកាញេបាញ់ញេមកកណ្ដាលបាទទស្សនវិជ្ជាទីមេត្រីដែលសារតែមានការជួចចិនអៃដាមហុយវណ្ណៈនិងអៃដាមមូរ៉ាម៉ានីឧបត្ថម្ភដល់ឡៃចន្ទ្រាម្នាក់100ដុល្លារថែមទៀតបាទចប់ទឹកទី5ហើយអាដាមហុយវណ្ណៈនិងមូរ៉ាម៉ានីក៏លើកចិត្តក្នុងម្នាក់100ដុល្លារបន្ថែមទៀតផងដែរបាទសូមតែម្ដងអរគុណរជាជ្រើសបំផុតបាទសម្រាប់អាដាមទាំងពីរបាទទស្សនវិជ្ជាយឺទឹកទី5ឯមិញចាប់បោតនេះទាត់ធ្វើរបស់កោះមើលឆាងឆក់ស្ដាប់ថែធ្វើពេញពេញទៅមុខរបស់ចន្ទ្រាលូតបោកបាក់កែងស្ដាប់មួយទៀតរបស់នេះសង្ហាគុណខ្មែរឡៅចន្ទ្រាទាត់ធ្វើទៅឡៅចន្ទ្រានេះពេញសាច់ល្អណាស់ចាក់ជើងរបស់កោះមើលឆាងលូតទៅវិញបាំងជាប់របស់ចន្ទ្រាបាទតែមើលលទ្ធផលតែទៀតនេះបាទបើសិនជាមានការឈ្នះចាញ់យ៉ាងណាមួយគឺនឹងអាចជួបគ្នាម្ដងទៀតបាទសម្រាប់អ្នកទាំងពីរបាទមុននឹងប្រកាសលទ្ធផលសូមសំលេងទះដៃខ្លាំងខ្លាំងមួយបបអាសង្ហាគុណខ្មែរអត់បងប្អូនហូអាសង្ហាគុណខ្មែរមួយមកថាវត្តអាអញ្ចឹងកំខឹងហ៎បាទទស្សនិកជនជាទីមេត្រីឆ្លងកាត់ការប្រកួតដ៏ជក់ចិត្តពេញ5ទឹកឆែកក្រុមទាំង5រូបបានឲ្យពិន្ទុឈ្នះចាញ់មិនឯកច្ឆាននោះទេគឺ3-2
ជ័យជំនះបាទតលកីឡាករបង្កក្រហមឡើងចាន់ត្រៀសូមឡើងចាន់ត្រៀបាទទិវណៈនិងអាយដាមមូរ៉ាម៉ឌីនៅទឹកប្រាក់លើកទឹកចិត្តសរុបគឺ400ដុល្លារ